CEDAW អនុសញ្ញាស្ដីពីការលុបបំបាត់រាល់ទម្រង់នៃការរើសអើងប្រឆាំងស្ត្រីភេទគឺជាសន្ធិសញ្ញាសិទ្ធិមនុស្សអន្តរជាតិដែលផ្ដោតសំខាន់លើសិទ្ធិរបស់ស្ត្រីនិងបញ្ហារបស់ស្ត្រីនៅទូទាំងសកលលោកទាំងមូលអនុសញ្ញានេះប្រកាន់យកគោលការណ៍ចំនួន3គឺសមភាពពេញលេញការមិនរើសអើងនិងកាតព្វកិច្ចរបស់រដ្ឋវីដេអូនេះពន្យល់ពីគោលការណ៍ស្ដីពីកាតព្វកិច្ចរបស់រដ្ឋអនុសញ្ញាស៊ីដ៏គឺជាអនុសញ្ញាមួយក្នុងចំណោមអនុសញ្ញានានារបស់សហប្រជាជាតិដែលទទួលបានការផ្ដល់សច្ចាប័នច្រើនជាងគេនៅក្នុងសកលលោកប្រទេសចំនួន188បានផ្ដល់សច្ចាប័នដល់អនុសញ្ញាស៊ីដ៏នេះឧទាហរណ៍ប្រទេស Z បានចុះហត្ថលេខាលើអនុសញ្ញាស៊ីដ៏នេះនេះមានន័យថារដ្ឋាភិបាលនៅក្នុងប្រទេស Z គឺជារដ្ឋភាគីនៃអនុសញ្ញាស៊ីដ៏ហើយយល់ព្រមចាត់វិធានការដើម្បីលើកស្ទួយស្ថានភាពរបស់ស្ត្រីនៅក្នុងប្រទេសរបស់ខ្លួននៅក្នុងប្រទេសកាន់លទ្ធិប្រជាធិបតេយ្យមានអំណាចចំនួន3អង្គនីតិបញ្ញត្តិអង្គនីតិប្រតិបត្តិនិងតុលាការអង្គនីតិបញ្ញត្តិតាក់តែងធ្វើវិសោធនកម្មនិងលុបចោលច្បាប់អង្គនីតិបញ្ញត្តិក៏ត្រួតពិនិត្យលើថវិកាជាផងដែរអង្គនីតិប្រតិបត្តិពង្រឹងការអនុវត្តច្បាប់និងការអនុវត្តភារកិច្ចប្រចាំថ្ងៃរបស់រដ្ឋាភិបាលអង្គនីតិប្រតិបត្តិក៏ទទួលខុសត្រូវអនុវត្តច្បាប់និងផ្តល់សេវានានាដូចជាអប់រំនិងសុខុមាលភាពជាដើមតុលាការទទួលខុសត្រូវលើការផ្តល់យុត្តិធម៌និងបកស្រាយរដ្ឋធម្មនុញ្ញនិងច្បាប់នានាដូច្នេះនៅក្នុងប្រទេស Z អំណាចទាំង3នេះត្រូវសហការគ្នាដើម្បីសម្រេចឲ្យបាននូវសមភាព gender នៅពេលដែលប្រទេស Z ផ្តល់សច្ចាប័នលើអនុសញ្ញា CEDAW អនុសញ្ញានេះក្លាយជាឯកសារចងកាតព្វកិច្ចតាមច្បាប់រដ្ឋនេះមានកាតព្វកិច្ចអនុវត្តតាមមាត្រានានានៃអនុសញ្ញានេះហើយត្រូវអនុវត្តអនុសញ្ញានេះឲ្យបានឆាប់បំផុតតាមដែលអាចធ្វើបានរៀងរាល់4ឆ្នាំម្ដងរដ្ឋនេះត្រូវរាយការណ៍ទៅកាន់គណៈកម្មាធិការស៊ីដអំពីវិធានការដែលខ្លួនបានអនុវត្តដើម្បីគោរពការពារលើកស្ទួយនិងសម្រេចឲ្យបាននូវសិទ្ធិរបស់ស្ត្រីនៅក្នុងប្រទេសរបស់ខ្លួនផ្អែកទៅតាមអនុសញ្ញានេះរដ្ឋត្រូវគោរពសិទ្ធិរបស់ស្ត្រីរដ្ឋមិនអាចធ្វើអ្វីដែលបំពានសិទ្ធិរបស់ស្ត្រីបានឡើយដូចជាអនុម័តច្បាប់ដែលមានចរិតរើសអើងឬចូលរួមពាក់ព័ន្ធនឹងការអនុវត្តដែលមានលក្ខណៈរើសអើងរដ្ឋក៏ត្រូវលុបចោលរាល់ច្បាប់ទាំងអស់ដែលមានចរិតរើសអើងផងដែររដ្ឋត្រូវការពារសិទ្ធិរបស់ស្ត្រីរដ្ឋត្រូវធានាថាមានយន្តការសម្រាប់ទទួលនិងដោះស្រាយពាក្យបណ្ដឹងធ្វើបញ្ញត្តិកម្មលើអ្នកពាក់ព័ន្ធក្នុងវិស័យឯកជនដូចជាក្រុមហ៊ុនសាជីវកម្មឬសូម្បីតែបុគ្គលឯកជនដើម្បីធានាឲ្យប្រកាសថាពួកគេមិនរំលោភបំពានលើសិទ្ធិរបស់ស្ត្រីហាមឃាត់មិនឲ្យមានការរើសអើងនិងដាក់ទោសទណ្ឌចំពោះទង្វើដែលមានលក្ខណៈរើសអើងរដ្ឋត្រូវលើកស្ទួយសិទ្ធិរបស់ស្ត្រីរដ្ឋត្រូវបង្កើនការយល់ដឹងពីសិទ្ធិរបស់ស្ត្រីនៅក្នុងប្រទេសរដ្ឋត្រូវសម្រេចឲ្យបាននូវសិទ្ធិរបស់ស្ត្រីរដ្ឋត្រូវចាត់វិធានការវិជ្ជមានជាជំហានជំហានដើម្បីផ្ដល់នូវលក្ខខណ្ឌអនុគ្រោះអភិវឌ្ឍសមត្ថភាពនៃស្ថាប័នរបស់ខ្លួននិងកសាងសមត្ថភាពរបស់ស្ត្រីដើម្បីធានាសមភាពរដ្ឋក៏ត្រូវលុបបំបាត់នូវរបាំងឧបសគ្គដែលស្ត្រីជួបប្រទះដើម្បីធានានូវសមភាពក្នុងច្បាប់ផងនិងសមភាពក្នុងការអនុវត្តជាក់ស្ដែងផងនេះមានន័យថារដ្ឋក៏មានកាតព្វកិច្ចអនុវត្តវិធានការពិសេសបណ្ដោះអាសន្នដែរទាំងនេះគឺជាវិធានការដែលត្រូវបានអនុវត្តដើម្បីផ្ដល់នូវភាពមានប្រៀបជាបណ្ដោះអាសន្នដល់ស្ត្រីក្នុងគោលបំណងពន្យឺនសមភាពរបស់ស្ត្រីនិងដោះស្រាយបញ្ហានៃការរើសអើងដែលមានកន្លងមកឧទាហរណ៍បើទោះបីជាមានការសាងសង់សាលារៀននិងផ្ដល់គ្រូនៅតាមតំបន់ជនបទក្នុងប្រទេសជិតក៏ដោយយើងរកឃើញថាក្មេងស្រីមិនបានទៅរៀននៅសាលារៀនឡើយឧទាហរណ៍នេះគឺផ្អែកទៅតាមជីវិតពិតជាក់ស្ដែងបន្ទាប់ពីមានការស្រាវជ្រាវគេរកឃើញថាដោយសារតែគ្រូភាគច្រើនជាបុរសហើយបើតាមទម្លាប់វប្បធម៌គ្រូសាស្ត្រនឹងមិនអនុញ្ញាតឲ្យកូនស្រីរបស់ខ្លួនទៅនៅក្បែរបុរសឡើយទី2គ្រូសាស្ត្រពឹងអាស្រ័យលើកូនស្រីដើម្បីធ្វើការងារផ្ទះនៅតាមតំបន់ជនបទគ្រូសាស្ត្រគិតថាការអប់រំរបស់កូនស្រីគឺមិនសំខាន់ដោយការងារផ្ទះនោះទេព្រោះចុងក្រោយកូនស្រីនឹងរៀបការចូលទៅនៅក្នុងគ្រួសារមួយផ្សេងទៀតពួកគេគិតថាគឺជាការខ្ជះខ្ជាយធនធានក្នុងការផ្ដល់ការអប់រំដល់កូនស្រីរដ្ឋជាអ្នកទទួលខុសត្រូវក្នុងការធានាថាការអប់រំក្មេងស្រីគឺមានសារៈសំខាន់ជាវិធានការពិសេសមួយជាបណ្ដោះអាសន្នរហូតដល់ពេលដែលមានបរិយាកាសសមស្របរដ្ឋាភិបាលគួរដាក់ឲ្យអនុវត្តនូវគោលនយោបាយដើម្បីជ្រើសរើសគ្រូជាស្ត្រីឲ្យបានកាន់តែច្រើនអ្នកថែមទៀតនៅតាមសាលារៀននៅជនបទនិងផ្ដល់ប្រាក់ឧបត្ថម្ភដល់គ្រួសារក្មេងស្រីជាការទូទាត់សងនឹងការខកខានមិនបានបំពេញការងាររបស់កូនស្រីរដ្ឋក៏គួរអនុវត្តច្បាប់ដែលតម្រូវឲ្យក្មេងស្រីទៅរៀនក្នុងសាលារៀនផងដែរឧទាហរណ៍ផ្សេងទៀតនៃវិធានការពិសេសបណ្ដោះអាសន្នរួមមានការបំរុងកៅអីនៃមុខតំណែងធ្វើសេចក្តីសម្រេចចិត្តសម្រាប់ស្ត្រីប្រសិនបើប្រជាជនពាក់កណ្ដាលជាស្ត្រីសំឡេងរបស់ស្ត្រីត្រូវតែមានតំណាងនៅក្នុងមុខតំណែងធ្វើសេចក្តីសម្រេចចិត្តដើម្បីការពារប្រយោជន៍របស់ស្ត្រីមិនឲ្យគេមើលរំលងសរុបមករដ្ឋភាគីនៃអនុសញ្ញាស៊ីដ៏ត្រូវអនុវត្តឲ្យបានត្រឹមត្រូវដែលមានន័យថារដ្ឋជាអ្នកទទួលខុសត្រូវចំពោះរាល់ការរើសអើងប្រឆាំងស្ត្រីភេទមិនថាពួកគេស្ថិតនៅក្នុងវិស័យឯកជនឬសាធារណៈឡើយក្នុងគោលបំណងទប់ស្កាត់ការរើសអើងហាមឃាត់ការរើសអើងកំណត់ពីការរើសអើងនិងផ្ដល់នូវដំណោះស្រាយតាមរយៈការដាក់ទោសទណ្ឌប្រឆាំងនឹងទង្វើដែលមានចរិតរើសអើងលើកស្ទួយសិទ្ធិ
និងសមភាពរបស់ស្ត្រីតាមរយៈការប្រយុទ្ធប្រឆាំងសកម្មភាពជាមុននិងពន្យល់សមភាពនៅក្នុងការអនុវត្តជាក់ស្ដែងវីដេអូនេះគ្របដណ្ដប់លើគោលការណ៍ស្ដីពីកាតព្វកិច្ចរបស់រដ្ឋដែលជាគោលការណ៍មួយក្នុងចំណោមគោលការណ៍ទាំង3របស់អនុសញ្ញា CEDAW